អក្សរា វិថីពិសិដ្ឋ អូ ថ្ងៃនេះឯងមិនចេញទូកទេហ៎? មិនចេញទូកទេ ខ្ញុំស្អប់អាសំណួរនឹងចោលតម្លៃ។ សួរខ្ញុំតាំងពីឆ្នាំ97រហូតដល់2025 ពិសេសដឹងប្រហែលឆ្នាំ អូ ជិត30ឆ្នាំ សួរតែសំណួរដែរចេញទូក ហើយនេះតាំងពីខ្ញុំសក់ខ្មៅរហូតដល់ខ្ញុំសក់ស្កៅ ពិសេសដឹងតាំងពីស្ពានទួយវ៉ាមានតែមួយ រហូតដល់គេធ្វើពីរ គេអភិវឌ្ឍហើយ ពិសេសឯងសួរគ្មានការអភិវឌ្ឍបន្តិចសោះ។ អញ្ចឹងសួរសំណួរណាខ្ញុំមានប្រយោជន៍ជាងមើលពិសេស តើខ្ញុំសួរសំណួរណាទៅដែលមានប្រយោជន៍ដល់ឯងនោះ? គាត់តែប៉ុណ្្នឹង ពិសេសឯងភ្លើបាត់នេះ ខ្ញុំភ្លើហ្នឹង គាត់ប៉ុណ្្នឹងភ្លើបាត់។ សួរខ្ញុំឥឡូវចាំឆ្លើយតាម សួរតាមខ្ញុំ សួរយ៉ាងម៉េចទៅ? អក្សរា អក្សរាមានលុយចាយអត់ថ្ងៃនេះ? អូ សួរអញ្ចឹងមែន? ហ្នឹងហើយ សួរអញ្ចឹងមក អញ្ចឹងខ្ញុំសួរណា ហ្នឹងសួរមក អក្សរា ថ្ងៃនេះឯងមានលុយចាយទេ? អត់មានទេ។ អូ បើអញ្ចឹងខ្ញុំអាចជូន20000រៀលបានទេ? អើណែ អាហ្នឹងបានត្រឹមត្រូវ ពិសិដ្ឋឯងសួរអញ្ចឹងបានវាចំណេញដល់ខ្ញុំណា ខ្ញុំជូន20000 ហ្នឹងហើយ ណែ ហើយខ្ញុំជូនពរឲ្យពិសិដ្ឋឯងទៀត ពិសិដ្ឋឯងទៅទីណាកន្លែងណាជួបតែសេចក្តីសុខនិងសុខភាពល្អ រកស៊ីមានបានណា ហ្នឹងហើយ អរគុណច្រើន។ ហើយណែ សំណួរដែលសួរងាយស្រួលបំផុត ដឹងទេសួរដោយពិសិដ្ឋឯងចឹង សួរថា អក្សរា អក្សរាមានលុយចាយអត់? ហើយខ្ញុំឆ្លើយថាអត់មានទេណា ហើយឲ្យដូចពិសិដ្ឋឯងចឹង20000 អញ្ចឹងខ្ញុំសប្បាយចិត្តមែនទេពិសិដ្ឋណា ប៉ុណ្ណឹងបានលុយទិញម្ហូបប៉ុណ្ណាពិសិដ្ឋណា។ ខ្ញុំអរគុណពិសិដ្ឋច្រើនណា ពិសិដ្ឋណា អរគុណច្រើនអក្សរា បាទ ហ្នឹងហើយ អរគុណ។